វិធីបុកតពាំងកាលណាដែលយើងបុកតពាំងយើងត្រូវស្ងោរហើយយើងពុះទឹកចេញស្រស់មួយផ្លែទៅហើយយើងពុះទឹកចេញទៅមុនដំបូងគឺយើងដាក់ម្ទេសនិងស្ករដាក់ម្ទេសនិងស្ករដើម្បីឲ្យស្រស់ពេកហើយគឺយើងដាក់ខ្ទឹមI'm gonna go get some.